អូខេសួស្តីបងចឹងថ្ងៃនេះគឺយើងមកសិក្សាទាក់ទងទៅនឹងរបៀបកំណត់លេខទៅជាអក្សរក្នុង Excel ចឹងយើងមានសំណួរមួយគេសួរថាតើរបៀបកំណត់លេខទៅជាអក្សរក្នុង Excel យ៉ាងម៉េចចឹងទី1យើងចូលទៅកាន់កម្មវិធី Excel ទី2យើងចូលទៅកាន់ Font Setting Ctrl CS ទី3យើងចូលទៅកាន់ Tab Number ទី4យើងចូលទៅកាន់ Category ទី5យើងជ្រើសរើស Text អញ្ចឹងយើងបើក Excel មកចឹងឧទាហរណ៍យើងមានលេខ1 2 3 4អញ្ចឹងយើងដូរវាទៅ Number យើងចុចកន្លែង Home Page កន្លែង Font Setting ហ្នឹងហើយយើងចូល Tab Number Select Text ហើយចុច OK អញ្ចឹងទម្រង់របស់យើងគឺ format ទៅជា number ទៅជា text អញ្ចឹងយើងអាចថែម0វាមុខនេះក៏វាស្គាល់យើងចង់សរសេរយ៉ាងម៉េចក៏បានដាក់ពាក្យរយអីក៏បានវាព្រោះអីវាជាអក្សរហើយយើងសរសេរជាអក្សរអីក៏បានដែរនៅក្នុងហ្នឹងចាសរសេរបានបែបនេះអញ្ចឹងបើប្រភេទវាជា general ឧទាហរណ៍ថាយើងសរសេរ0វាមុខអញ្ចឹងវាអត់ស្គាល់លេខ0នេះវា convert បាត់លេខ0អញ្ចឹងកន្លែងហ្នឹងវាភាពខុសគ្នាប៉ុណ្ណឹងហើយវាមានផ្សេងពីហ្នឹងដែរអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការចូលរួម